បងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Somali Food Cooking ថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើ steak ជាមួយនឹងដំឡូងចៀនតើរបៀបធ្វើយ៉ាងណានោះសូមបងប្អូនមកមើលពីរបៀបធ្វើទាំងអស់គ្នាតែមុននឹងចាប់ដើមសូមបងប្អូនជួយ like share និង subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីទៀតឥឡូវខ្ញុំនឹងចាប់ផ្ដើមគ្រឿងផ្សំខ្ញុំមានសាច់8ខាំសាច់គោ8ខាំដែលមានជាប់ខ្លាញ់ចឹងមកហើយនឹងមានដំឡូងបារាំងខ្ញុំប្រើ1គីឡូខ្ញុំមានម្រេចខ្ចីនេះស្តេកនេះបងប្អូនត្រូវញ៉ាំជាមួយនឹងទឹកជ្រលក់ម្រេចខ្ចីបើបងប្អូនអត់មានម្រេចខ្ចីទេដាក់ម្រេចទុំក៏បានដែរតែដោយសារថ្ងៃនេះខ្ញុំទិញបានម្រេចខ្ចីខ្ញុំក៏ដាក់ម្រេចខ្ចីទៅសំខាន់ណាស់បងប្អូនអាចញ៉ាំជាមួយនឹងសូសស្តេកញ៉ាំជាមួយនឹងទឹកជ្រលក់វានឹងធ្វើឲ្យមានរសជាតិកាន់តែឆ្ងាញ់ថែមទៀតឥឡូវទី1ខ្ញុំនឹងបង្ហាញពីរបៀបចិតដំឡូងនេះបងប្អូនត្រូវដឹងពីវិធីចៀនបើបងប្អូនដឹងពីវិធីចៀនទេដំឡូងនេះវាមិនស្រួយទេវាស្រួយឆ្ងាញ់ខ្ញុំចិតដំឡូងចឹងមកខ្ញុំបង្ហាញបងប្អូនតែមួយទេដុំស៊ុបរសជាតិសាច់គោមួយដុំហើយនឹងគ្រីមបើបងប្អូនអត់មានមិនបាច់ដាក់ក៏បានដែរគ្រីមនេះគេអាចយកមកធ្វើជាបង្អែមក៏បានមកធ្វើជាម្ហូបក៏បានដែរហើយនឹងម្សៅពោត1ស្លាបព្រាកាហ្វេដាក់ចូលក្នុងទឹកហើយកូរវាឲ្យសព្វចឹងមកចំណែកទឹកជ្រលក់នេះសម្រាប់ជ្រលក់ជាមួយនឹងដំឡូងដែលចៀនឆ្អិនហើយខ្ញុំមានម៉ាយ៉ូណេសខ្ញុំមានទឹកប៉េងប៉ោះហើយនឹងខ្ញុំមានមូសតាកទឹកជ្រលក់មួយនេះប្រហែលជាស្រុកខ្មែរអត់មានទេប្រហែលជាមានលក់នៅក្នុងផ្សារទំនើបបងប្អូនអាចរកទិញទៅតែបើអត់ក៏មិនអីដែរមិនចាំបាច់ដែរព្រោះទឹកជ្រលក់មួយនេះវាមានជាតិខ្លាំងបន្តិចញ៉ាំទៅធ្វើឲ្យឈួលច្រមុះចាបន្ទាប់មកខ្ញុំប្រឡាក់សាច់ខ្ញុំយកសាច់ទៅប្រឡាក់ដោយនេះខ្ញុំដាក់ម្រេចបន្តិចមកហើយនឹងខ្ញុំភ្លេចប្រាប់នឹងមានទឹកមួយកែវផងហើយនឹងអំបិលបន្តិចមកខ្ញុំនឹងប្រាប់ពីវិធីចៀនស្តេកចៀនសាច់យ៉ាងណាដើម្បីកុំឲ្យសាច់ហ្នឹងវាស្វិតបើបងប្អូនអត់ចេះចៀនទេសាច់ហ្នឹងនឹងស្វិតហើយញ៉ាំអត់កើតទេឥឡូវខ្ញុំទុកមួយឡែកសិនខ្ញុំទៅចៀនដំឡូងបារាំងសិនរបស់ខ្ញុំឥឡូវបានរួចរាល់ហើយបងប្អូនវាចេញរាងបែបនេះអង្គវាឲ្យវាអញ្ចឹងមកដើម្បីកុំឲ្យវាខ្លោចបាត
បន្ទាប់មកចុងក្រោយខ្ញុំដាក់ប៊ឺចូលបន្តិចពីការស្រេចខ្ញុំបិទភ្លើងខ្ញុំរួចហើយរៀងបែបនេះខ្ញុំចាក់វាចូលចានមកហើយដំឡូងជៀនរៀងវាជាបែបនេះបន្ទាប់មកខ្ញុំយកវាទៅជៀនលើកទី2ម្ដងទៀតដោយដាក់ភ្លើងឲ្យក្តៅខ្លាំងបំផុតនេះដំឡូងបងប្អូនដែលខ្ញុំជៀនលើកទី1ឥឡូវខ្ញុំយកមកជៀនលើកទី2វាឡើងពណ៌ក្រហមអញ្ចឹងជៀនវាឲ្យឡើងក្រហមអញ្ចឹងមកជៀនសាច់ខ្ញុំដាក់ផ្ទះឲ្យក្តៅខ្លាំងមែនតើដាក់ប្រេងរួចហើយខ្ញុំដាក់សាច់ចូលបងប្អូនអត់ចូលចិត្តជៀនទេយកវាទៅអាំងក៏បានដែរអាំងជុំនឹងបន្ថែមប៊ឺវាបន្តិចណាប៉ុណ្ណឹងមកវាជាការស្រេចស្តេកយើងជៀនបានរួចរាល់អស់ហើយនេះទឹកជ្រលក់ខ្ញុំដាក់ទឹកជ្រលក់នៅកូនចានបន្តិចមកបងប្អូនអាចស្រោចនៅវាពីលើក៏បានដែរចារួចរាល់ហើយបងប្អូនមើលទៅទំនងឆ្ងាញ់ណាស់បងប្អូនសាកធ្វើញ៉ាំនៅក្នុងក្រុមគ្រួសាររបស់បងប្អូនទៅពិតជាឆ្ងាញ់ហើយក៏សូមអរគុណបងប្អូនដែលបានចូលមកទស្សនា Channel របស់ខ្ញុំជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត